Hollywood đây, nói cho là đường. Ô, một chỗ là tí à. Time to travel, visit Cambodia, the kingdom of wonder, a massive complex of the stone temples. Angkor Wat, city of the god kings. Eager to experience a spectacular sunset at Cambodia's ancient Angkor kingdom. Located in Siem Reap, Angkor Wat is actually just one of over 1,000 temples that make up the ancient city of Angkor. Today, the entire city is a UNESCO World Heritage Site, but Angkor Wat remains the most well-known and largest all over the Angkor temples. No way! ខ្ញុំស្លាប់តែកាយតែប្រលឹងណាដាក់អស់កូនចៃឲ្យខំបន្តនាំគ្នារក្សាមហានគររក្សាលឿនលែងបៃនឹងមកអសរចំណាក់ខាច់ឈីងបរោយគ្រប់គ្រប់ប្រសាទគឺជាស្នាដៃសាវតាថ្លាថ្លៃពូចខ្មែរថ្លៃថ្នូពូចខ្មែរថ្លៃថ្នូជាប់លើចិញ្ចៀនប្រាសាទអង្គរខ្មែរគ្រប់ដំណងចងចាំកុំភ្លេចចងចាំកុំភ្លេចរបាំទេពអប្សរា is one of the traditional dance of the Royal Ballet of Cambodia repertoire. It's played by women sewn into the Thai lifting traditional dress, who graceful sinuous gesture and quite to the very classical mice or religious stories. It is one of the national symbol of Cambodia. ប្រាសាទអង្គរវត្តបានសាងសង់នៅដើមសតវត្សរ៍ទី12ដោយព្រះបាទសូរ្យវរ្ម័នទី2ដើម្បីឧទ្ទិសថ្វាយព្រះវិស្ណុក្នុងព្រហ្មញ្ញសាសនាប្រាសាទនេះមានលក្ខណៈល្អវិចិត្រនិងបង្ហាញនូវសិល្បៈខ្មែរដ៏អស្ចារ្យដល់កម្ពុជាប្រាសាទអង្គរវត្តមានឈ្មោះដើមថាបរមវិស្ណុលោកការវិវត្តនៃអង្គរវត្តនេះត្រូវបានគេប្រើតាមប្រវត្តិសាស្ត្រតាមសិលាចារឹកនៅសតវត្សទី16បញ្ជាក់ថាឈ្មោះប្រាសាទអង្គរវត្តគឺព្រះមហានគរអិនប្រោះព្រះវិស្ណុលោកពាក្យអិនប្រោះមានន័យថាទីក្រុងរបស់ព្រះអិនទីនេះជាទឹកដីខ្មែរទីនេះជាសម្បុកវប្បធម៌ខ្មែរមានឈាមជ័រជាអ្នកសាងអាណាចក្រវប្បធម៌ដ៏សម្បូររុងរឿងដល់ចំណុចកំពូលគេដំណើរពីដូនតាយ៉ាងច្រើនជាភ័ស្តុតាងមិនអាចប្រកែកបានពោលគឺសម្បត្តិវប្បធម៌ទាំងអស់មិនអាចកើតមានឡើងដោយភាពចៃដន្យនោះឡើយគ្រប់មើលតែក្រៅខ្លួនការចេញពីញើសឈាមគំនិតច្នៃប្រឌិតដ៏ខ្ពង់ខ្ពស់របស់ខ្មែររបាំបាលីអក្សរសាស្ត្រចម្លាក់និងប្រាសាទត្រូវថែរក្សាការពារនិងអភិវឌ្ឍភាពជាម្ចាស់នៃវប្បធម៌នេះបានធ្វើឲ្យគ្រប់គ្នារំភើបនិងហ៊ាននិយាយពេញពេញមាត់ថាខ្លួនគឺជាជនជាតិខ្មែរទីនេះគឺជាបេះដូងនៃប្រទេសកម្ពុជាជាដួងព្រលឹងនៃប្រទេសកម្ពុជាជាអត្តសញ្ញាណជាតិខ្មែរ
គឺដាច់ខាតមិនមានជនណាអាចខ្លែងបន្លំបានឡើយសម្បត្តិវប្បធម៌ខ្មែរជាបេតិកភណ្ឌនៃជាតិខ្មែរនិងជាស្នាដៃដ៏ពិសិដ្ឋអ្នកអរគ្នាមើលលើមកុដមើលលើអាវរបស់គាត់detail អំអត់ហ្មងសរសើរអ្នក design អូយនៃបុព្វបុរសរបស់យើងវាអំណាចហ្មងអូដល់លើយើងទាំងអស់គ្នាគឺជាចំណែកមួយនៃការចូលរួមផ្សព្វផ្សាយឲ្យជាតិសាសន៍ដតីបានស្គាល់ទាំងអស់គ្នាតែច្បាស់ឡើយចាំចូលរួមផ្សព្វផ្សាយអស់គ្នាជាអ្នកកសាងពិតប្រាកដដូចនេះខ្មែរជាផ្នែកមួយនៃវប្បធម៌របស់ពិភពលោកឈុតសហសម័យគឺបានឆ្លប់បញ្ចាំងពីគំនិតច្នៃប្រឌិតបង្កើតថ្មីក្រោមមូលដ្ឋានគ្រឹះមិនចាក់ឆ្ងាយពីអតសញ្ញាណនិងរសជាតិបែបខ្មែរពាក្យស្លោកបុរាណមិនយឺតសម័យមិនហួសហេតុនាងខ្ញុំពិតបុរាណមិនយឺតសម័យមិនហួសហេតុអ្នកអរគ្នាចង់ថាបកកាយឆ្នៃបុរាណយើងឆ្នៃបានប៉ុន្តែកុំឲ្យវាឆ្នៃទៅហួសហេតុដូចលើលេខក្រុមអីចឹងពេកចឹងណាអឺមានន័យណាស់បងអេមនិយាយអ្វីមិនត្រូវព្រោះបានបំពេញក្តីស្រមៃទោះផ្លូវដ៏វែងឆ្ងាយញើសហូរស្រស់ស្រាក់ក្រោមដំណក់ភ្លៀងរាប់លានដំណក់មិនអូមែនក៏ថតកាន់ភ្លៀងក្រោយចិត្តដ៏មោះមុតរបស់នាងខ្ញុំនិងក្រុមការងារបានឡើយអ្វីដែលពួកយើងបានធ្វើឡើងគឺរំលឹកនឹកគុណដល់បុព្វបុរសខ្មែរដែលបានបន្សល់ទុកនៅកេរមរតកដ៏មានតម្លៃមិនអាចកាត់ថ្លៃបានឡើយក៏ជាការចូលរួមចំណែកជួយលើកកម្ពស់សព្វផ្សាយវិស័យទេសចរជំរុញកំណើនភ្ញៀវទេសចរមកកាន់ប្រទេសកម្ពុជាហើយអ្វីដែលអាចធ្វើទៅបានគឺផ្ដើមចេញពីយើងទាំងអស់គ្នាសូមចូលរួមចំណែករំលែកសព្វផ្សាយទៅកាន់ពិភពលោកតាមតែអាចធ្វើទៅបានដើម្បីជាតិមាតុភូមិជាតិតែមួយចិត្តតែមួយក្តីស្រឡាញ់តែមួយបេះដូងតែមួយខ្មែរតែមួយសូមឲ្យចិត្តខ្មែររួមជាតិលោកមួយចូលរួមលើកស្ទួយសិល្បៈដូនតាឲ្យរុងរឿងទៅល្បីលើលោកកាឃើញឯងឆ្លងដូចការមុន trending គេ trending ណា trending អប្សរាអញ្ចឹងឥឡូវខ្ញុំចង់ឃើញឲ្យពួកគាត់ទាំងអស់គ្នាហ្នឹងគាត់ធ្វើអាឆ្លងអញ្ចឹងទៀត trending អា
ទៅថតនៅកោវត្តនៅតាមផ្សារថ្មីយើងលក្ខណៈពូកជើងនេះដេញជើងនេះកាលមុនមិនដឹងជាល្អទេណាអ្នកអរគុណចូលរួមសៀចូលរួមចូលរួមមែនសិនពួកគាត់ឲ្យចូលឃើញវីដេអូនេះអូ really appreciate everyone អរិយសាពួកគាត់អរគុណពួកគាត់មែនតើណែគាត់ខំប្រឹងផលិតវីដេអូនេះដាក់ចិត្តដាក់កាយរងដាក់បេះដូងធ្វើហ្មងវីដេអូនេះខ្ញុំថាច់ឈិញអាកតុយចុងក្រោយពេលលឺពាក្យខ្មែរហើយដាក់សំឡេងរនាតសំឡេងអីមកso yeah I love it amazing man ការលេងម៉ូតសក់ជាតម្រូវការរបស់មនុស្សទូទៅហើយក៏ជាការប៉ះពាល់យ៉ាងខ្លាំងទៅលើសរសៃសក់ផងដែរមានបញ្ហា Gen Z អាចជួយបានភាពរស់រវើកជាមួយនឹងសរសៃសក់ទន់រលោងភាពចែងចាំងមានពន្លឺភ្លឺថ្លាចេញមកពីខាងក្នុងទាំងអស់នេះ Gen Z អាចកំបានសក់ស្អាត